Masin swai probot bonghai watamien sat romeang chumnuon 7 kbal neu knong dan chumrok sat prai sambou khaet krocheh. Rupiep da bonghai watamien robos sat romeang yang hauj nah chumnuon 7 kbal trou ban banchun mok pi dan chumrok sat prai sambou knong khaet krocheh kal pi masal manh doy krom neak srau chriew sat prai robos mantri parithan nei krosuong parithan neu angka WWF. Rupiep da thot ban doy masin swai probot tiang ni chea photang nei ka ruh rien robos sat da samkhan muoy prophet ni neu ban bonghai tha vong sat ni kompong mien latthapheap bontop ពូជនៅក្នុងតំបន់កាពីនៃដែនជំរកសត្វព្រៃសម្បូរខេត្តក្រចេះ។រូបភាពដែលថតបានដោយម៉ាស៊ីនថតស្វ័យប្រវត្តិត្រូវបានអនុវត្តដោយអ្នកជំនាញស្រាវជ្រាវក្នុងកំឡុងត្រីមាសទី1ឆ្នាំ2021នេះនឹងដោយមានការចូលរួមផងដែរពីប្រជាពលរដ្ឋមូលដ្ឋាននៃក្រុមរដ្ឋបាលសហគមន៍ដែលរស់នៅក្បែរតំបន់នៃដែនជំរក។ក្រុមការងារបានពង្រាយម៉ាស៊ីនស្វ័យប្រវត្តិនៅតាមទីតាំងសំខាន់ៗចំនួន11កន្លែងដែលជាទីជំរករបស់សត្វរមាំងនៅក្នុង
Hai miền phố mà xa sẽ thật nơi tam bắt đầu đoàn tình lệ mê cung. Cầm nọt ra này xa đã rồi mẹ anh nếp bên ní phán phát đoàn chiếc phố rồi miền. Nâng chùm nét đấng phân ách về chiếc xa. Đó xâm khánh bắn thêm tiệt đào nẹ cầm nọt ra đâm phông bóng ó này xa đi. Nơi khả nông đàn chùm rô cao phí chân nam phí phoan mập phầy. Đàm bày ruộng chùm này quam trô đó ca rù riêng miền chi vượt tờ an à cốt tiền khả nông phở tê Campuchia nâng đồng bọn xâm rạp sát đài chìa phở phết ở rộng cử thân ạ. Phở phết ở rộng cử chất phật phù mùi nì. Lộp nét thạ trá ở rốt đê ca thị ca. Nâng chìa nẹ nòm phiệt vỡ xuống phá rệ thán bàn thay thả. Cứ chiếc đồng nâng đo សម្រាប់កម្ពុជាដែលប្រភេទសត្វរមាំងនៅមានវត្តមានតាមតំបន់ការពារធម្មជាតិនានាមានវត្តមានសត្វព្រៃជាច្រើនក្នុងនោះរួមទាំងប្រភេទសត្វកម្រនៅលើពិភពលោកត្រូវបានរកឃើញមានវត្តមាននៅដែនជម្រកសត្វព្រៃនៅក្នុងប្រទេសកម្ពុជាដោយសារតែកម្ពុជាមានសុខសន្តិភាពពេញលេញហើយមានពេលវេលាគ្រប់គ្រាន់រួមនឹងធនធានដែលមានក្នុងការកាត់គូពីផែនការការពារនិងអភិរក្សធនធាន ធម្មជាតិក្នុងរយៈពេល10ឆ្នាំចុងក្រោយនេះប្រភេទសត្វមួយចំនួនរួមនឹងប្រភេទសត្វកម្រត្រូវបានការពារនិងអភិរក្ស ប្រភេទសត្វខ្លះមានចំនួនកើននិងប្រភេទសត្វខ្លះនៅចំនួនថេរនិងប្រភេទសត្វមួយចំនួនទៀតបន្តរងការគំរាមកំហែងប៉ុន្តែជារួមយើងមានមោទនភាព ដែលបានចូលរួមក្នុងការអភិរក្សថែរក្សាសត្វព្រៃក្នុងតំបន់ការពារជាតិបញ្ហាចម្បងដែលជាកត្តាគំរាមកំហែងលើសត្វព្រៃគឺអន្ទាក់ការបរបាញ់ដោយកំភ្លើងកែច្នៃក្នុងនាមក្រសួងបរិស្ថានលោកណេតភត្រាសូមស្នើឲ្យបងប្អូនប្រជាពលរដ្ឋដែលនិយមពិសាសាច់សត្វព្រៃត្រូវបញ្ឈប់ជាបន្ទាន់និងចូលរួមក្នុងការការពារនិងអភិរក្សសត្វព្រៃ ដោយនិយាយថាទេចំពោះសាច់សត្វព្រៃដើម្បីបញ្ឈប់ការបរបាញ់សត្វនិងសម្លាប់សត្វដោយអន្ទាក់លោកបានលើកឡើងថាការពីឆ្នាំ2021កន្លងទៅអន្ទាក់ជិត50ម៉ឺនត្រូវបានដោះចេញពីតំបន់ការពារជាតិហើយសម្រាប់រយៈពេល3ខែតាមឆ្នាំ2021អន្ទាក់ជាង10000 ពាន់ត្រូវបានដោះចេញពីតំបន់ការពារជាតិមន្ត្រីជាន់ខ្ពស់ក្រសួងបរិស្ថានរូបនេះបានអំពាវនាវដល់ប្រជាជនកម្ពុជាទាំងអស់សូមចូលរួមទាំងអស់គ្នាដើម្បីបញ្ឈប់ការបរិភោគសាច់សត្វព្រ